มื่อไหร่ปะล่ะចាសសួស្តីបងប្អូនអរគ្នាជំរាបសួរដល់នេះសូមមកនៅកដាលក្រុងមកលេងកដាលក្រុងម្ដងនៅកដាមពេញយើងហ្មងនៅចិត្តអគារវត្តមហ្នឹងគេហៅ Royal Railway ហ្នឹងគឺគេមានកាហ្វេអាទិះភ្លើងអញ្ចឹងយើងទិញកាហ្វេហើយយើងជិះអាទិះភ្លើងអស់តែ2000ទេតែបើអត់ញ៉ាំកាហ្វេក៏បានដែរអស់5000ថ្លៃសំបុត្រអញ្ចឹងយើងញ៉ាំកាហ្វេទៅអស់តែ2000ថ្លៃសំបុត្រទេហើយគាត់ថាចង់ឲ្យកូនកូនគាត់ស្គាល់អាទិះភ្លើងអញ្ចឹងណាគាត់អាចបានជិះទេសម្រាប់អាទិះភ្លើងគឺលើកទី1របស់គាត់អញ្ចឹងក៏នាំគាត់មកទៅប្រសាថ្ងៃហ្នឹងថ្ងៃអាទិត្យហើយពីនៅក្បែររៀងបាជិះពីតាខ្មៅមកដល់នេះគឺជិះកន្លះម៉ោងឯដែរថ្ងៃអាទិត្យចឹងអត់ស្ទះទេជិះកំតុងប៉ុណ្ណឹងសម្រាប់សៅរ៍អាទិត្យនេះគឺណែនហ្មងព្រោះអីប៉ាម៉ាក់ក៏ត្នេសៅរ៍អាទិត្យដូចខ្ញុំដែរចឹងសម្រាប់អ្នកដែលរវល់គឺបានតែនាំកូនមកពេលសៅរ៍អាទិត្យហ្នឹងទេគឺណែនហ្មងនិយាយមកទៅគឺអាណិតតាតកងអាទិះភ្លើងគាត់អាចបានញ៉ាំបាយមួយថ្ងៃវល់ល្ងាច2ថ្ងៃហ្នឹងគឺញ៉ាំតែម្ដងម្ដងឯងគាត់ប្រាប់ថាគាត់ញ៉ាំតែម្ដងអត់មានពេលញ៉ាំសម្រាប់នៅនេះមានអីគាត់ពុកគាត់អត់ដែរជិះទេប៉ុន្តែគាត់អត់ពុលដែរហើយគាត់ក៏សុបាយដែរគាត់អាចបានជិះចឹងណាសម្រាប់ការជិះសម្រាប់ពុកគាត់គឺផ្លែកព្រោះវាជិះលើកទី1ហើយមកនេះគឺមករៀងផឹកដែរតែនៅតែចាប់ឆ្នោតអត់បានអីនឹងមនុស្សគឺគួរមកបងប្អូនគាត់មកច្រើនមែនតើ2 ម៉ោង 2ហើយសម្រាប់ម៉ាមីគឺកាន់សភើនេះសំដាយនេះបងប្អូនគិតអីមកជាទេភ្លើងយើងអានសភើបានសម្រាប់គាត់នេះគឺចូលចិត្តណាស់ហើយអត់ចេះអត់ព្រមដើរលេងមួយសម្រាប់កូនបងគឺគាត់មើលមើលមកកូនបងកំពូលកោកោសហាទៀតតែមកលើកនេះគឺខ្ញុំអត់បានប្រាប់ពួកគាត់ទេថានាំមកអីចឹងអត់បានប្រាប់ទេអញ្ចឹងទៅគាត់រៀងសុប្រាយដែរហើយគេសบายដែរពេលត្រឡប់មកដល់ផ្ទះវិញក៏គាត់ជួយការងារធ្វើការងារណែមើលមនុស្សអូកតវ៉ាវមនុស្សច្រើនណាចាស់សម្រាប់គាត់នេះក៏កំពុងតែលួចរៀនវិជ្ជាពីតកងលួចរៀនពីតកងអាទិះភ្លើងចង់ដឹងអាទិះភ្លើងគេបើកដូចឡានអត់យើងខំគាត់ធំផងរៀនបែបចិត្តតែងទេភ្លើងមកតែចាសម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ